អរុនសួស្តីលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះ ម៉ោង 7 ព្រឹក កម្មវិធីព័ត៌មានដោយស្រីសុភ័ក្រ គណៈបកកាន់អំណាចនិងបកប្រឆាំងអួតគុណនយោបាយគ្នាមុនពេលឃោសនាបោះឆ្នោតឃុំសង្កាត់ឆ្នាំ2014ក្រសួងហាផ្ទៃច្រានចោលការអះអាងរបស់លោកកឹមសុខដែលថាមានគេគម្រាមដាក់គុកងងឹតនិងលួងលោមឲ្យសុំទោសជាថ្នូរនឹងការដោះលែងមន្ត្រីរដ្ឋាភិបាលកម្ពុជាបន្តជំហរប្តឹងយុវជនប្រមាថសពលោកសុខអានបើទោះបីជាមានការសុំទោសកម្ពុជាបញ្ឈប់ក្រុមហ៊ុនអាមេរិកដែលនាំចេញទឹកដោះមនុស្សពីកម្ពុជាយកទៅលក់អាមេរិកហាមអ្នកដំណើរតា
ដែលបានបញ្ជាឲ្យមានការដឹងតុលនឹងមូស្គូដែលខែខាំងមិនឲ្យទំនិញអ៊ុយក្រែនឆ្លងកាត់ទឹកដីរុស្ស៊ីប្រជាពលរដ្ឋទីមកខាងកើតជ្រើសរើសលោកគូដរេសជាអតីតប្រធានាធិបតី ក្រសួងមហាផ្ទៃការពិខែច័ន្ទបានចេញលិខិតបំភ្លឺមួយច្រានចោលការអះអាងរបស់លោកកឹមសុខផ្ដាំតាមសារព័ត៌មានថាលោកនាយករដ្ឋមន្ត្រីគួរឈប់បញ្ជូនមនុស្សទៅលួងលោមនិងបញ្ចុះបញ្ចូលឬគម្រាមដាក់គុកងឹតបើមិនព្រមធ្វើលិខិតសុំទោសជាថ្នូរបាននៅក្រៅឃុំនាពេលកន្លងមកក្រសួងមហាផ្ទៃចាត់ទុកថាលោកកឹមសុខបានឆ្លៀតបង្កើតវេទិកាវាយប្រហារប្រមុខរាជរដ្ឋាភិបាលដោយគ្មានមូលដ្ឋានតាមរយៈលិខិតចុះថ្ងៃទី22របស់ក្
ពីបាត់ញុះញង់ឲ្យប្រព្រឹត្តបាត់ល្មើសជាអាចនិងបាត់បរិហាការកេសាធារណៈកំពុងជាប់ឃុំនៅមណ្ឌលអប់រំកែប្រែទី1មណ្ឌលអប់រំកែប្រែទី1គ្មានឡើយគុកងឹតខណៈដែលអ្នករីការពិសេសរបស់អង្គការសហប្រជាជាតិគឺលោកស្រីរ៉ូណាស់មីតនិងអ្នកជំនាញការសិទ្ធិមនុស្សជាច្រើនសត្វតែបានទៅដល់មណ្ឌលអប់រំកែប្រែទី1នៅត្រួតពិនិត្យដោយផ្ទាល់រួចហើយលេខខណ្ឌដំណើរបន្ថែមថា ក្នុងរយៈពេលខុំខាំងកន្លងមកលោកកឹមសុខត្រូវបានអនុញ្ញាតឲ្យជួបមេធាវីការពារក្តីចំនួន3លើកនិងជួបក្រុមគ្រួសារមកសួរសុខទុក្ខមួយលើកផងដែរក្រសួងហាផ្ទៃយល់ថាបើមានការគម្រាមកំហែងណាមួយលោកកឹមសុខគួរតែរៀបការផ្ទាល់មកអ្នកគ្រប់គ្រងពន្ធនាគារឬក៏មេធាវីសាច់ញាតិដើម្បីរកដំណោះស្រាយរួមគ្នាគួររំលឹកថាលោកកឹមសុខត្រូវបានតុលាការសម្រេចឃុំខ្លួនកាលពីថ្ងៃទី12កុម្ភៈបន្ទាប់ពីលោកចូលទៅកាន់តុលាការដើម្បីបំភ្លឺ
ការទុកមិនសុកចិត្តចំពោះការធ្វើអត្ថាធិប្បាយរបស់លោកកឹមសុខដែលចោទប្រកាន់រដ្ឋាភិបាលថាជាអ្នកនៅពីក្រោយការបាញ់សម្លាប់លោកមនុស្សក្រាំលីដល់ឡាយគណៈបកដែលកំពុងមានអាសនៈនៅក្នុងរដ្ឋសភាទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងបកសង្គ្រោះជាតិបានចេញផ្សាយដល់សាធារណជនដូចគ្នានៅគោលនយោបាយរបស់ខ្លួនដោយគណៈបកសង្គ្រោះជាតិមានប្រាំចំណុចចំណែកបកប្រជាជនកម្ពុជាមាន13ចំណុចការបង្ហាញគោលនយោបាយរបស់គណៈបកដែលជាគូប្រជ
ក្នុងចំណោមគោលនយោបាយទាំង13ចំណុចនេះគណៈបកប្រជាជនបានផ្ដោតច្រើនជាងគេទៅលើបច្ចុប្បន្នភាពនៃការងាររដ្ឋាភិបាលដោយជាបញ្ហាហិរញ្ញវត្ថុដោយឃុំសង្កាត់ទទួលបានធនធានហិរញ្ញវត្ថុមិនតិចជាង 2 ปีวิมัจจิกาដែលរួមមានបីចំណុចគឺធ្វើវិមัจจิกาអំណាចដល់ឃុំសង្កាត់វិមัจจิกาថាវិការគឺផ្ដល់ថាវិការយ៉ាងតិច50ម៉ឺនដុល្លារសម្រាប់ឃុំសង្កាត់នីមួយៗក្នុងមួយឆ្នាំស្មើនឹងប្រមាណ20%នៃថាវិការជាតិវិមัจจิกาសាធារណៈក្នុងវិស័យអតិភិបដូចជាអប់រំសង្គមកិច្ចប្រព័ន្ធទឹកស្អាតផ្លូវឃុំសង្កាត់និងផ្ដល់អ្នកជំនាញបច្ចេកទេសកសិកម្មសុខាភិបាលជាដើម ជាមួយគ្នានេះគោលនយោបាយគណៈបកប្រជាជនឲ្យដឹងទៀតថាមានការគ្រប់គ្រងពីរដ្ឋដើម្បីធានាការបង្កើនផលិតផលនិងការរកទីផ្សារដើម្បីលក់កសិផលក្នុងតម្លៃសមរម្យនិងការខិតខំកាត់បន្ថយអត្រាការប្រាក់ក្នុងមីក្រូហិរញ្ញវត្ថុឲ្យស្ថិតក្នុងកម្រិតសមរម្យនិងពង្រឹងកិច្ចការពារប្រជាជនក្រីក្រដែលជាអ្នកខ្ចីប្រាក់ពីស្ថាប័នមីក្រូហិរញ្ញវត្ថុក៏ត្រូវបានលើកឡើងផងដែរ ក្រៅពីនេះគណៈបកកណ្ដាលអំណាចក៏បាននិយាយពីការផ្ដល់ដីដល់ប្រជាជនដើម្បីសង់លំនៅឋាននិងបង្កបង្កើនផលតាមរយៈការអនុវត្តកម្មវិធីសម្បទានដីសង្គមកិច្ចការផ្ដល់សេវាអត្រានុកូលដ្ឋានជូនប្រជាជនដោយឥតគិតថ្លៃផ្ដល់សេវាពិនិត្យនិងព្យាបាលជំងឺកាន់តែល្អប្រសើរ តាមមណ្ឌលសុខភាពនិងមន្ទីរពេទ្យរបស់រដ្ឋគិតគូរលើវិស័យអប់រំជំរុញការអនុវត្តប្រព័ន្ធទឹកស្រោចស្រពដំណាំនិងទឹកស្អាតសម្រាប់ប្រើប្រាស់ក្នុងជីវភាពរស់នៅគ្រប់ឃុំសង្កាត់ការតបបណ្ដាញអគ្គិសនីគ្រប់ភូមិនិងតម្លៃថោក
ការស្ថាបនាផ្លូវកសាងឃុំសង្កាត់នៅជាប់ព្រំដែនទៅជាឃុំសង្កាត់ប្រកបដោយសន្តិភាពនិងការអភិវឌ្ឍរក្សាសិទ្ធិកម្មកម្មកណ្ដាលលក់ដូរប្រើប្រាស់នឹងអាស្រ័យផលទៅកូនចៅឬអ្នកដទៃបានដោយមិនមានកំណត់អាណត្តិនិងគោលនយោបាយភូមិឃុំមានសុវត្ថិភាពគណៈបកប្រឆាំងវិញបញ្ជាក់ចំណុចនេះថាជាការពង្រឹងប្រសិទ្ធភាពនិងលើកកម្ពស់ការងារនគរបាលឃុំសង្កាត់ ประกอบโดยสมัติภาพគ្មានគ្រឿងញៀននិងអំពើហិង្សាគោលនយោបាយគណៈបកសង្គ្រោះជាតិបន្ថែមផងដែរពីសេវាសាធារណៈផ្ដល់លិខិតស្នាមផ្សេងៗដោយមិនរើសអើងស្អាតស្អំនិងទាន់ពេលកំណត់ព្រមទាំងបង្កើតមូលនិធិសម្រាប់ជនងាយរងគ្រោះត្រូវបានលើកឡើងជាមួយនឹងការពង្រឹងសិទ្ធិអំណាចប្រជាពលរដ្ឋដោយផ្ដល់ឱកាសនិងលើកទឹកចិត្តប្រជាពលរដ្ឋបង្កើតសហគមន៍ផ្ដល់យោបល់វាតម្លៃនិងចូលរួមសិក្ដីសម្រាប់នានាក្នុងឃុំសង្កាត់ គណៈប្រជាឆັງកបានបន្ថែមពីការលើកកម្ពស់ប្រជាពលរដ្ឋនិងអភិវឌ្ឍតាមរយៈការការពារសិទ្ធិដីធ្លីស្របច្បាប់គូជំរាបថាដើម្បីឲ្យបានស្មើភាពគ្នាសម្រាប់ការឃោសនាគោលនយោបាយក្នុងការបោះឆ្នោតឃុំសង្កាត់នៅពេលខាងមុខគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានបង្កើតគោលការណ៍ចំនួន3ចំណុចគូការទាំងនេះនឹងផ្ដោតទៅលើការរៀបចំឃោសនាផ្សព្វផ្សាយរបស់អង្គការសង្គមស៊ីវិលប្រព័ន្ធឃោសនាវិទ្យុទូរទស្សន៍និងកម្មវិធីសមត
ហើយនឹងយកទៅចាក់ផ្សាយនៅទូរទស្សន៍និងវិទ្យុជាតិក៏ប៉ុន្តែគណៈបដិយោបាយខ្លះថារយៈពេល15នាទីគឺមិនទាន់គ្រប់គ្រាន់នៅឡើយទេហើយចំពោះគណៈបកកាន់ចំពោះគណៈបកខ្លះក៏យល់ថាវាគ្រាន់តែជាការធ្វើឲ្យល្អមើលតែប៉ុណ្ណោះយើងនឹងវិលមកជជែកលម្អិតពីព័ត៌មាននេះនៅក្នុងនីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនាពេលបន្តិចទៀត មន្ត្រីជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជាលោកផៃស៊ីផានបានដែលរងការព្រមានប្តឹងពីលោកផៃស៊ីផានមុនដំណើរការនោះទេបន្ទាប់ពីមានការបែកធ្លាយលិខិតសុំទោសជាសាធារណៈនៅថ្ងៃទី21មីនានេះបន្ទាប់ពីមានការព្រមានប្តឹងពីលោកផៃស៊ីផានរដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីយោងតាមលិខិតសុំទោសចុះថ្ងៃទី21មីនាពីខេត្តឈីបៈប្រទេសជប៉ុនដោយមានការចុះហត្ថលេខាពីយុវជនហៃវ៉ាន់ណាបានបង្ហាញពីការសោកស្ដាយយ៉ាងខ្លាំងចំពោះការជ្រួលជ្រួសលើការសរសេរទាំងឡាយដែលបានធ្វើឲ្យប៉ះ
បានប្រកាសជំហរថាលោកនឹងមិនទទួលយកការសុំទោសនោះទេបើតាមលោកផៃស៊ីផានលោកនឹងបន្តប្តឹងយុវជនរូបនេះទៅកាន់តុលាការដើម្បីការពារកិត្តិយសនិងសេចក្តីថ្លៃថ្នូរសពរបស់លោកឧបនាយករដ្ឋមន្ត្រីស្រុកអានបើតាមគម្រោងក្រមមេធាវីរបស់រដ្ឋាភិបាលកម្ពុជានឹងដាក់ពាក្យបណ្តឹងទៅកាន់តុលាការនៅក្នុងពេលឆាប់ៗនេះ សូមបញ្ជាក់ថាការពិធីទី15មីនានេះលោកផៃស៊ីផានក្នុងនាមមន្ត្រីរដ្ឋាភិបាលនិងក្នុងនាមលោកផ្ទាល់បានប្រកាសជាសាធារណៈថានឹងប្តឹងយុវជនហៃវណ្ណៈដែលគេដឹងថាជាអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិដែលកំពុងរស់នៅនឹងធ្វើការនៅក្នុងប្រទេសជប៉ុនបន្ទាប់ពីយុវជនរូបនេះបានសរសេរសារបង្ហោះនៅលើទំព័រ Facebook ដោយសុំឲ្យវិញ្ញាណក្ខន្ធរបស់សពលោកសុកអានទៅកាន់ឋានរក ការសរសេរសារនោះបានធ្វើឡើងនៅប្រមាណថ្ងៃក្រោយពីលោកឧបនាយករដ្ឋមន្ត្រីសុកអានរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីបានទទួលមរណភាពកាលពីថ្ងៃទី15មីនាដោយរោគគីពីតនៅក្នុងជំនុំជម្រះអាយុ 66ឆ្នាំលោកផៃស៊ីផានដែលតាំងខ្លួនជាមន្ត្រីរាជការនៃគណៈបកកណ្ដាលអំណាចបានចាត់ទុកការសរសេររបស់លោកហៃវណ្ណាថាមិនត្រឹមតែជាការប្រមាថទឹកភ្នែករាប់លាននាក់នៃមន្ត្រីក្នុងជួររដ្ឋាភិបាលកម្ពុជានោះទេតែក៏ជាការប្រមាថទឹកភ្នែករបស់ប្រជាពលរដ្ឋជាអ្នកគ្រប់គ្រងគណៈបកប្រជាជនកម្ពុជានិងទឹកភ្នែករបស់អិសរជនជាន់ខ្ពស់បរទេសក៏ថាបានពួកគេដែលសុបសង្កេតបានសម្ដែងនៅមរណៈទុកក្រៀមក្រំចំពោះការបាត់បង់អិសរជនជាន
ដែលមិនត្រឹមតែជាធនធានជាតិរបស់ខ្មែរប៉ុណ្ណោះទេតែក៏ជាធនធាននៅក្នុងមនុស្សជាតិផងដែរ អ្វីដែលជាការកត់សម្គាល់បន្ទាប់ពីការបែកធ្លាយលិខិតសុំទោសជាសាធារណៈរបស់យុវជនហៃវណ្ណានៅថ្ងៃនេះទំព័រ ស្ត្រីក្រីក្រមួយចំនួននៅក្នុងប្រទេសកម្ពុជានឹងបានបូមទឹកដោះរបស់ខ្លួនលក់ដើម្បីប្រាក់កម្រៃតាមរយៈពាណិជ្ជកម្មរបស់ក្រុមហ៊ុននេះក្រុមហ៊ុនដែលមានមូលដ្ឋាននៅរដ្ឋយោធារបស់ស្រុកអាមេរិកបានអះអាងថាការដែលនាំចេញទឹកដោះមនុស្សជាលើកដំបូងសម្រាប់ស្ត្រីដែលចង់បំពេញបន្ថែមនៅអាហារផ្ដល់កូនៗរបស់ពួកគេអ្នកឬក៏អ្នកម្ដាយដែលមិនអាចផ្គត់ផ្គង់ទឹកដោះរបស់ខ្លួនឯងដោយផ្ទាល់ទៅដល់កូនគូជំរា
ទឹកត្រូវបានបង្កក់រួចទើបនាំទៅកាន់ស្រុកអាមេរិកដោយដាក់លក់នៅក្នុងតម្លៃ20ដុល្លារនៅក្នុងចំណោះ147មីលីលីត្រយ៉ាងណាក៏ដោយនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាបានបញ្ជាក់ការវិភាគចន្ទថាការនាំចេញទឹកដោះមនុស្សត្រូវបានផ្អាកហើយ ទីវាមួយម៉ោងសម្រាប់ភពផែនដីត្រូវបានរៀបចំឡើងជារៀងរាល់ឆ្នាំដើម្បីបង្កើនការយល់ដឹងអំពីវិស័យបរិស្ថានទៅដល់ប្រជាពលរដ្ឋទូទៅដើម្បីឈានទៅរកការចូលរួមពីពលរដ្ឋម្នាក់ៗក្នុងកិច្ចគាំពារបរិស្ថានលើកទឹកចិត្តយុវជនឲ្យចូលរួមយ៉ាងសកម្មក្នុងកិច្ចការពារបរិស្ថានភ្ជាប់ទំនាក់ទំនងជាមួយវិស័យឯកជនដើម្បីឲ្យមានការគិតគូរនិងចូលរួមថែរក្សាបរិស្ថានដោយឡែកនៅឆ្នាំ2017នេះក្រសួងបរិស្ថាននឹងរៀបចំទិវា
លោកប៉ាសុជាតវងអភិបាលក្រុងភ្នំពេញកាលពីខែអង្គារម្សិលមិញបានរងការរិះគន់យ៉ាងខ្លាំងពីសំណាក់អ្នកលេងហ្វេសប៊ុកមួយចំនួនជំវិញការលើកឡើងរបស់លោកដែលថាទូបើកលួយ ATM នៅតាមទីសាធារណៈទាំងអស់អាចនឹងលុបបំបាត់ចោលទាំងស្រុងដោយសារតែមិនមានអ្នកការពារបណ្ដាលឲ្យមានបាត់ល្មើសបង្កអសន្តិសុខដល់សង្គមយ៉ាងណាក៏ដោយក្រោយពីរងការរិះគន់លោកប៉ាសុជាតវងបានបញ្ជាក់ប្រាប់សារព័ត៌មានប្រេសញូឡើងវិញថាសាលារដ្ឋាភិបាលភ្នំពេញមានបំណងស្នើឲ្យគ្រប់ធនាគារទាំងអស់ពិនិត្យមើលឡើងវិញនៅការដាក់ម៉ាស៊ីនដកប្រាក់ យើងផ្ដាំព័ត៌មានអន្តរជាតិចេញពីសារអាមេរិកអាញាធរសន្តិសុខផ្ទៃក្នុងអាមេរិកទើបតែបានសម្រេចហាមមិនអោយអ្នកដំណើរតាមជើងយន្តហោះមកពី8ប្រទេសនៅតំបន់អារ៉ាប់មិនអោយយកឧបករណ៍អេឡិចត្រូនិកណាមួយឡើយដាក់តាមខ្លួនក្រៅពីទូរស័ព្ទតែហាមនេះត្រូវបានផ្សាយទៅដល់ក្រុមហ៊ុនអាកាសចរចំនួន9ដែលរដ្ឋាភិបាលអាមេរិកអះអាងថាដើម្បីបញ្ជាការធ្វើភារកម្មលើយន្តហោះហើយបើក្រុមហ៊ុនណាមិនធ្វើតាមនឹងដកសិទ្ធិ
ដែលត្រូវធ្វើដំណើរតាមជើងយន្តហោះមកកាន់សហរដ្ឋអាមេរិកថាមិនត្រូវយកឧបករណ៍អេឡិចត្រូនិកដូចជាកុំព្យូទ័រឡេបថបនិងតាប់លេតដាក់តាមខ្លួនទេលើកលែងតែទូរស័ព្ទដៃឧបករណ៍អេឡិចត្រូនិកទាំងនោះត្រូវតែដាក់ទៅក្នុងកញ្ចប់បញ្ញាបិទជិតទុកនៅបាតយន្តហោះនេះគឺជាការប្រកាសរបស់រដ្ឋមន្ត្រីក្រសួងសន្តិសុខផ្ទៃក្នុងអាមេរិកកាលពីថ្ងៃអង្គារម្សិលមិញប្រទេសដែលជាប់ពាក់ព័ន្ធក្នុងបម្រាមនេះមានចំនួ
ដែលមានជើងហោះហើរហោះត្រង់ពីប្រទេសទាំងនោះមកកាន់សហរដ្ឋអាមេរិកមានប្រាំបួនក្រុមហ៊ុនហើយដែលមួយថ្ងៃមួយថ្ងៃមានជើងហោះហើរសរុបប្រមាណជាជាង50មកកាន់សហរដ្ឋអាមេរិកទោះជាយ៉ាងនេះក្តីក្រសួងសន្តិសុខផ្ទៃក្នុងអាមេរិកមិនបានបញ្ជាក់អំពីមូលហេតុដែលបានច្បាស់ល្អនោះទេគ្រាន់តែបានលើកឡើងថាគឺដើម្បីហេតុផលសុវត្ថិភាពព្រោះពួកភេរវកម្មអាចប្រើប្រាស់ឧបករណ៍អេឡិចត្រូនិកទាំងនោះធ្វើជាគ្រាប់បែកផ
គឺជាផ្នែកមួយនៃគោលនយោបាយរបស់រដ្ឋាភិបាលលោកដូណាល់ត្រាំដែលអះអាងថាចង់សម្ដៅការពារសន្តិសុខអាមេរិកបន្ទាប់ពីបានជួបបរាជ័យក្នុងការហាមឃាត់ចរាចរណ៍ចូលដីអាមេរិកទៅលើអ្នកដំណើរមកពីប្រទេសអារ៉ាប់មួយចំនួនរដ្ឋាភិបាលលោកត្រាំបានព្យាយាមដាក់ឧបសគ្គថ្មីមួយផ្សេងទៀតតាមរយៈវិធានការថ្មីនេះ ថ្ងៃទី28មីនាឆ្នាំនេះគឺជាទិវាអូតូនិយមពិភពលោកដែលថាត់ក្រោមចំណោះនៃអង្គការសហប្រជាជាតិទើបបានចេញរបាយការណ៍មួយការពីថ្ងៃអង្គារម្សិលមិញដែលបានបូកសរុបទៅនឹងនៃការស្ទាបស្ទង់ការអភិវឌ្ឍនៃសីតុណ្ហភាពរបស់ភពផែនដីយើងតាមរបាយការណ៍ក្នុងឆ្នាំ2017កន្លងទៅសីតុណ្ហភាពភពផែនដីរបស់យើងបានកើនឡើងខ្លាំងមិនធ្លាប់មានទេហើយបើតាមការព្យាករណ៍នៅក្នុងឆ្នាំ2017នេះសីតុណ្ហភាពផែនដីអាចនឹងកើនឡើងបន្ថែមទៀ
ថ្ងៃអង្គារម្សិលមិញអ៊ុយក្រែនទើបសម្រេចបានដូចចាត់ក្នុងការដាក់ឲ្យដំណើរការតុលាការអាញាកណ្ដាលនៃអង្គការពាណិជ្ជកម្មពិភពលោកដែលត្រូវសន្និដ្ឋានអំពីវិធានការចាត់ដោយមូស្គូដែលតាមមតិក្រុងគៀវគឺបង្កើតជាឧបសគ្គដល់ការដឹកនាំទំនិញរបស់អ៊ុយក្រែនទៅកាន់ប្រទេសអាទិត្យដោយឆ្លងកាត់តាមព្រំដែនរុស្ស៊ីយើងស្ដាប់ការវិភាគរីការពីទីក្រុងមូស្គូ ប្រទេសរុស្ស៊ីដែលកាលពីដើមខែកុម្ភៈកន្លងទៅបានខ្ទប់ម្ដងទៅហើយដល់ការបង្កើតជាក្រុមអ្នកជំនាញនោះឥឡូវដោយស្របនឹងក្បួនខ្នាតរបស់អង្គការពាណិជ្ជកម្មពិភពលោកគឺលែងអាចជំទាស់ជាថ្មីឡើយដល់ការលេចចេញមុខនៃក្រុមបែបនេះជាចំឡោយតបនឹងកិច្ចព្រមព្រៀងស្ដីអំពីលំហពាណិជ្ជកម្មសេរីរវាងក្រុងគៀវនិងសហភាពអឺរ៉ុបដែលបានចូលជាធរមានក្នុងឆ្នាំ2016រុស្ស៊ីពីចំណែកខ្លួនកាលពីមួយឆ្នាំមុន បានចាត់វិធានការពាណិជ្ជកម្មខាខាំងយ៉ាងតឹងរ៉ឹងទល់នឹងអ៊ុយក្រែននៅតាមព្រំដែនខ្លួនដែលតាមយុវល់ក្រុងគៀវគឺមិនស៊ីគ្នាឡើយជាមួយនឹងកាតព្វកិច្ចរបស់រុស្ស៊ីក្នុងឋានៈជាសមាជិកអង្គការពាណិជ្ជកម្មពិភពលោកវិធានការខាខាំងនេះក្តោបទាំងការដឹកជញ្ជូនតាមផ្លូវរថយន្តទាំងការដឹកជញ្ជូនតាមផ្លូវរថភ្លើងហើយប៉ះជាពិសេសដល់ការដឹកទំនិញអ៊ុយក្រែនឆ្លងកាត់ដែនដីរុស្ស៊ីទៅកាន់ប្រទេសកាហ្សាក់ស្
ដែលជួបក្នុងតនកម្មបោះវិញពីខាងមូស្គូអាចឆ្លៀតដឹកចូលដែនដីរុស្ស៊ីទាំងគ្មានក្បួនខ្នាតពាណិជ្ជកម្មរវាងក្រុងមូស្គូនិងព្រុចសែលតាមការបោះពន្ធឃើញនៃក្រសួងពាណិជ្ជកម្មអ៊ុយក្រែនវិធានការរុស្ស៊ីបានប៉ះលឿនចិត្តប្រមូលភីរយនៃទំនិញដែលប្រទេសនេះនាំចេញទៅកាហ្សាក់ស្ថាន ប្រធានរដ្ឋបាលកូរ៉េខាងត្បូងដែលត្រូវបណ្ដឹងចេញពីតំណែងគឺលោកស្រីប៉ាគុនហេបានទៅជួបក្រុមរដ្ឋអាជ្ញាការពិភាក្សាអង្គាដើម្បីផ្ដល់ចម្លើយលើបញ្ហាពុករំលួយនិងការបំពានអំណាចដែលធ្វើឲ្យលោកស្រីត្រូវខ្ទាតចេញពីតំណែងលោកស្រីអតីតប្រធានរដ្ឋបាលរុស្ស៊ីបានថ្លែងសុំទោសចំពោះមុខសាធារណជនដោយលោកស្រីទៅនៅពេលដែលលោកស្រីទៅដល់ការិយាល័យរដ្ឋអាជ្ញានៅទីក្រុងសេអ៊ូលលោកស្រីប៉ាគុនហេបានបញ្ជាក
วิชูบารัง RFI นุ่มปิ้ง92เมกะเฮิรตซ์ซีมเรียบ92เมกะเฮิรตซ์บัดดำบองกรุงประเทศอนุนึงกำปองจาม 94.5 เมกะเฮิรตซ์ลงในนี้กำปองสตาร์วิชูบารัง RFI เชื่อมต่อลงเนี่ยหนึ่งบานสตาร์ดำบองคือเชียร์ในที่ปฏิการกัมพูชีประจำไงให้เราดำหนึ่งเลือกลางอปีการวิธีสมทอระบบโคจบอพอดอปีดอกพระเมตีสำหรับโฆษณากลยุบายคนไทยขณะปะคลาท่ามเหมือนกรุ๊กกร้อนเอาจองอ่อยเมียนเวติกาเจอเจกดิงดาวฟีปัตโตโมคือเชียร์ในที่ตุสนาปฏิการกัมพูชีระบบเอ็มรัชนะได้นังวิธีอปีเนี่ยกระแสปูรอดกลายโมคือเชียร์ในที่ปฏิการไปพบโลกระบบปรุงเสื่อมโซยนะได้นังอันตรากุมอปีก่อชีจนตีมัวขังการเชื่อเลยโลกกูดเรสชีอัดเด็ดตัวไพรเอาทเวชีโปรตีนจะทำไรเมตีตุสนาสาปอร์มีในไทยนี้เรียบจำจูนลอยส่วนมิซาเอาในจงเป็นจับในการไปที่ลูกในอนุบาลสนับเมตีบาจุก้าได้เรียบจำจูนลอยส่วนมิซาเรียกการอัมพีลูกห้องปุถีบรรยากาศการเงี้ยจีเนียนอมเปี้ยคือจีการเงี้ยจับใบประกาศกัมพูชีประจำไทย
ដើម្បីឲ្យបានស្មើគ្នាសម្រាប់ការឃោសនាគោលនយោបាយក្នុងការបោះឆ្នោតឃុំសង្កាត់នៅពេលខាងមុខគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគោលជបបានបង្កើតគោលការណ៍ចំនួន 3 ចំណុចគោលការណ៍ទាំងនេះនឹងផ្ដោតទៅលើការរៀបចំឃោសនាផ្សព្វផ្សាយរបស់អង្គការសង្គមស៊ីវិលប្រព័ន្ធឃោសនាវិទ្យុទូរទស្សន៍និងកម្មវិធីសមត្ថៈចំពោះកម្មវិធីសមត្ថៈរបស់គោលជបតម្រូវឲ្យដំណាងគណៈបកនយោបាយនីមួយៗនិយាយអំពីគោលនយោបាយរបស់ខ្លួ
ដែលបានបញ្ជាឲ្យមានការជជែកវែងញែកនិងសួរដេញដោលគ្នាថែមទៀតផងយើងស្ដាប់សេចក្តីរាយការណ៍របស់ហេងឧត្តម លោកហងពុទ្ធិអ្នកនាំពាក្យកោជបអាកម្មវិធីសន្តិភាពខាងគណៈកម្មាធិការជាតិចង់កាលឆ្នាំនិងបង្កើតនៅកម្មវិធីសន្តិភាពដែលអញ្ជើញគ្រប់គណៈសន្តិយោបាយទាំងអស់ទាំងដល់ទីគណៈសន្តិយោបាយដើម្បីធ្វើការបង្ហាញគោលយោបាយរបស់ខ្លួនក្នុងនេតិដូចគ្នាហើយកម្មវិធីនេះនឹងចាក់ផ្សាយនៅក្នុងទូរទស្សន៍ជាតិរបស់ប្រទេសកម្ពុជាណាអាចនាំអាចសូមជួយបញ្ចូលបន្តិចតើកម្មវិធីសន្តិភាពហ្នឹងកំណត់ប្រមាណនាទីសម្រាប់គណ
ั้งออสมาจูรุมให้กำลังเตรียมในขณะปัจจุบันนะในยีจะบ่งบานปรามาจีประกอบมาบานปรามาจียังกรรมที่นี้มีสมุดโดยที่นี่แต่ในสมุดโดยที่นี้ให้จำหลายคือชายแต่จะเลือกทางขณะปัจจุบันลูกชายลูกชายมูสกหัวอนุประธานคณะบัตรสังกูชีตถากดอกปรามในตีนี้คือมันกรุบกรอนตีเจ้ามันซ้ำเรื่องเจ้าต้องใจโดยสังเกตสำนักให้ดอกปรามในตีคือยืนตัวอาใหญ่โลกเพื่อเช็งจิตลำตาได้โจทย์ไปต่อชาวบ้านแต่โดยสังเกตเอายืนจำเป็นทำเองการต่อมาจะให้โดยจำเลยดูโคจิโบกับแฟนโคจิโบออกนามใจสมรู้ดูชิแม่ยืนอยู่ได้เลยลูกช่วยยามเด็กคอยตามไปตามการแม่น้องใช้เครื่องจิตใจเสียจิตใจสมบัติจิตใจให้กับนางเด็กที่มันเกิดความที่ลูกสาวอีสานมันไตรจรคู่ครบกันปะประชิดจนกัมพูชีท่าซอมรมเฮยเชิญโยธากรรมอีกทีคือนิเวศซอมรมเฮยกับพรำในตีโดยยืนโยจานปีกเอาไปพิบัติตัวคณะปะจรานตอนปีนะปะโจรูไม้เบอร์มันเนี้ยมันเนี้ยกับพรำในตีดอกดองเต๋อไปออกประมาณไหนยืนเป็นเบอร์ยังมีจานปีไปเรียนนะลูกสามอินอาเกลิคาติกาคณะปะประชิดทบไตมูลฐานหรือGDPตัดยังยืนขึ้นการตัดสินมาเมียนการตบเอาจูนออกกะมันการจัดใจที่กลุ่มใบบอกกันว่าเรารวมตัวที่จะยังมาเพียบเพียงที่บอกประมาณปีไปในปีหรือมือก็ซ้ำสักหนึ่งปีนั่นยังก็ตาเดียร์เจริญมวยดำเนินเพียบออกกันจุดพูดกันว่าสมบูรณ์ในประเทศตะวันตกการพัดดอลไปเวียดตรมไต่ต่อประมาณปีนี้คือจะบาดเจ็บเหมือนตอนกรุบกรอนหนุ่มตีสำหรับโลกคำมิสนาได้เจียประเทศปะไปเวียดตรมแต่ปัจจัยคือมันอาจเอาประชิดรถจูลปีโกนโยบายระบบคณะปะในมวยในมวยบานชุบบ้านล้อนูไลลูกคำเดียสนาสำหรับคณะปะในมวยได้ประชิดรถแต่บอชนาทเอาอย่างวิ่งแต่การหยดดังปีคณะปะนั้นบานเช้าระยะเปลี่ยนบุญดอกในปีนั้นหายขนมระยะเปลี่ยนเกี่ยงดอกไงนั้นปูหยดฮะบานนาจิปูวิ่งนั้นก้มอาจับจึงหน่อยสำคัญบอคณะปะมวยมวยลำใบคือการสมัครจัดขนมแพร่บอชนาทเอาได้คณะปะมวยมวยนั้นคือถ้าประชิดรถบานยูบานสกอลตั้งปีบุญบอชนาทมาไหมบานนาจิตรมตัดตึงกระลือดับนามิตีมาทั้งไงในตามิตีสมัครสอบโกโยบอนผู้โยธาวิคเมียนจิมูลทางไอซอมรุมอวิจิบรสมัครจัดบ้านเทปนะผู้คนมันเติบโตโคจบอทางเอาเทปไทยเปลี่ยนประมาณทั้งไงติดเดียร์ได้ตัวใบไทยมาขายปีขายเดียร์ผู้โยธาวิอัดเงินไอครบกรอนสำหรับอวิจิบรฟื้นการไปในเทปเวียตะปันดังให้สกุลเวียปันดังประตูยามาอันเชิงลูกคำเวสนาไปเวียดับพรามในตีนี้จมพัวกันปะสมบูรณ์ในใบปีตะปันไตคือครบกรอนหายผู้ท่าซอมรุมไม่ขโมยสิบวันบะยงจองบ้านฉันยินดังเทปวิเมียนตูตูคนไทยเพื่อจะเอาโคจบประธานที่ประธานมาเมาที่เขาเป็นซ้อมเลยที่มันดังระมอมลงอยากบนใช้ประเทียนกันะปะขมายรูปรวมชีตถากกู้แต่ไทม์ในตีบันไทม์ตีดยืนจองอันตีลอยตามเดินยืนติดกันจำไปยืนบางยืนบางจับใจกูอยู่ใบของกันะปะพอนายนากระดอยลูกห้องปฏิในน้องเปียกโจโบทาลมอมซ้อมรวมหายไรชอบทานในโคจบไม้บักลุ้นกับประธานตีอาชาซ้อมรวมหายเป็นสำคัญที่เชื่อไว้รับรองต้องล้างกระดาษในมือหนึ่งมือแต่หนึ่งตรายกระประเป็นเรียนนั้นตัวอย่างนั้นเอาเกี่ยวกับปีโกยบายตะลุ่นใบไล่กาเป็นโยนเทียนอัศรัยเจริญเต็กตอตะลุ่นสำหรับโกยบ้อจำบานนั้นเป็นลิขิตปัญญาถ่ายกาแต่ตรายมองไฟตามเมาในการพัฒนาที่ต่อคือปัญญาได้โกยบ้อประเกิดได้บ้าง
ចំណែកគណៈបកអំណាចខ្មែររបស់លោកស៊ុនសេរីរដ្ឋាវិញថាពេលវេលាត្រឹមតែ15នាទីនេះគឺគ្រាន់តែធ្វើឲ្យល្អមើលនឹងផ្នែកតែប៉ុណ្ណោះលោកស៊ុនសេរីរដ្ឋាខ្ញុំថាពេលវេលា15នាទីដែលគាត់ចូលមកគាត់រៀបចំហ្នឹងអាហ្នឹងវាគ្រាន់តែជាកម្មវិធីលំអភ្នែកឯងវាមិនមែនជាកម្មវិធីមួយសម្រាប់ផ្ដល់ដែលព័ត៌មានផ្ដល់ពុទ្ធិឲ្យពលរដ្ឋដើម្បីសម្រាប់ចិត្តជ្រើសរើសមេដឹកនាំល្អតាមនេះពីព្រោះ15នាទ
ហើយអាចយកជាការឯកាទេបាទវាចាញ់ទៅតាមបណ្ដាញប្រព័ន្ធហ្វេសប៊ុកដែរគណៈបកនីមួយៗបាយជននីមួយៗគេអាចប្រកាសចេញជាគោលការណ៍ឬក៏តាមវិធីនយោបាយគ្រប់ប្រការមកគេអានឹងវាច្បាស់លាស់ជាងផងលោកហងពុទ្ធិបញ្ចូលបន្ថែមថាគណៈបកនីមួយៗអាចនឹងជួលប្រព័ន្ធផ្សព្វផ្សាយឯកជនហើយលោកលើកទឹកចិត្តឲ្យប្រព័ន្ធផ្សព្វផ្សាយឯកជននោះជួលម៉ោងឬសហការផ្សាយជាមួយគណៈបកនយោបាយលោកហងពុទ្ធិ ហើយតែតងទៅវិទ្យុឬក៏ទៅជួលនឹងផ្ទាល់ធ្វើការចាក់ផ្សាយឬក៏ផ្សព្វផ្សាយបាទហើយទៅច្បាស់ក៏ជានឹងឲ្យស្ថាប័នខាងនេះហ្នឹងទទួលយកនៅកិច្ចសហការទូជាក្នុងតម្លៃជួលឬក្នុងតម្លៃបញ្ញាបាទលោកស្រីមូសុខហួរសូមជឿតាក់ក្នុងជួលជួលនៃវិទ្យុជាតិគឺសូមឲ្យដាក់ពេលវេលាម៉ោងដែរជាប្រវត្តិលោក ដាក់លោកលើជួចទៅដាក់វិជ្ជាក្នុងដាក់ម៉ោង10យប់9យប់ទីម៉ោង1រសៀលតែជាប្រវត្តិលោកអត់មានពេលវេលាឬមួយក៏លោកសម្រាមទៅហើយទីអត់មាននៃអីគឺឲ្យគណៈបកប្រកាសសាសនាទេជាវិជ្ជាមានខ្ញុំយកឃើញថាសម្រាប់ដែលជួចបកកិត្តិសម្រាប់ឲ្យមានភាពស្ងាត់គ្នាឲ្យបានដល់តាមនីតិវិធីនេះខ្ញុំយកឃើញថាវាក៏មិនត្រឹមត្រូវដែរពីព្រោះគណៈបកដែល មានចុះឈ្មោះនៅតែ20ឃុំឬមួយក៏30ឃុំដល់5នាទីជាមួយយើងដែរដាក់ឈ្មោះបេក្ខភាពមកព័ន្ធជាមួយរយតែ16ឃុំសង្កាត់ទូទាំងប្រទេសនោះវានឹងគេនឹងហៅថាសាមភាពទេវាសាមភាពមានសាមភាពមានន័យថាបាក់តូចបាក់ធំមានម៉ោងស្មើគ្នាមិនប៉ុន្តែបើគិតពីសាមភាពអត់មានសាមភាពទេបាទ យ៉ាងណាក៏ដោយចុះគណៈបកប្រជាជនកម្ពុជាដែលត្រូវបានគេមើលឃើញថាអាចនឹងមានប្រព័ន្ធផ្សព្វផ្សាយច្រើនតាមរយៈលោកសុកអេសានបានបដិសេធថាខ្លួនមិនមានប្រព័ន្ធផ្សព្វផ្សាយអ្វីច្រើនទេតែអាចនឹងមានប្រព័ន្ធផ្សព្វផ្សាយឯកជនដែលមានសមានចិត្តចំពោះខ្លួនលោកសុកអេសានខ្ញុំយល់ថាជាការយល់ច្រឡំមួយហើយថាគណៈបកប្រជាជនមាន ប៉ុនសបផ្សាយច្រើនជាងគេតែតាមពិតគណៈបកប្រជាជនអត់មានប្រព័ន្ធសបផ្សាយច្រើនជាងគណៈបកដទៃទេគឺព្រោះប្រព័ន្ធសបផ្សាយទាំងអស់ទាំងរ៉ាឌីយូទាំងវិទ្យុទូរទស្សន៍ហ្នឹងគឺថាសុទ្ធតែជារបស់ឯកជនទេគឺគ្រាន់តែអ្នកគ្រប់គ្រងឬម្ចាស់ស្ថានីយ៍នេះវាមានសមានចិត្តជាមួយគណៈបកប្រជាជនតែប៉ុណ្ណោះទេបាទថាឲ្យជាកម្មសិទ្ធិឬមួយឲ្យជាលម្អគណៈបកប្រជាជនហ្នឹងមិនមានទេបាទក៏ប៉ុន្តែទោះបីជាយ
ក្នុងក្របខណ្ឌនៃក្រមសីលធម៌ក៏ដូចជាបទបញ្ជារបស់គូជបអត់ហ៊ានធ្វើអីដែលខុសច្បាប់ទេដែលបើសិនណាជាគេផ្សាយបាននៅក្នុងក្របខណ្ឌគោលការណ៍ដែលអនុញ្ញាតនិងខ្ញុំយល់ថារឿងលើរឿងខ្វះនឹងជារឿងធម្មតាទេគឺការផ្សាយនឹងវាផ្សាយស្របទៅតាមគោលការណ៍ច្បាប់ដែលអនុញ្ញាតដែរចំណែកគណៈបកនយោបាយមួយចំនួននៅតែយល់ឃើញថារយៈពេល15នាទីសម្រាប់ការផ្សាយនៅប្រព័ន្ធផ្សព្វផ្សាយរបស់ជាតិគឺមិនទាន់គ្រប់គ្
ដែលដឹកនាំដែលជាតំណាងបកនឹងគឺគួរតែទៅឌីបេតគ្នា ខ្ញុំយើងទៅខ្ញុំបាទអត់ទេបងចៃឲ្យវិទ្យាករណ៍ក្តីឲ្យមជ្ឈដ្ឋានផ្សេងផ្សេងនេះគេចង់ពួកទៅដល់លឿនអីទៅណាគេគួរនឹងវាយពីព្រៃបងយើងអីទៅលោកសាមអ៊ីនអគ្គលេខាធិការគណៈបកប្រជាធិបតេយ្យមូលដ្ឋានអ្វីដែលយើងចង់ឃើញចង់បានជានោះគឺការរៀបចំវេទិកាសួរដេញដោលណាពិសេសរវាងថ្នាក់ដឹកនាំគណៈបកកំពូលកំពូលហ្នឹងទៅជានៅសហរដ្ឋអាមេរិកនៅប្រទេសជាតិ
tài chuyên viên tập đoàn mấy những cái thay vì cầm tài tập đoàn làm tập phần lại được chọn là về tập đoàn địa bàn bản chia các mối lo chúng ta ở về tập chưa có hoạt quạt bàn xoay dù đăng cân được ba thì cô yêu mai các đối chiếu mặt tiếp đặc nom để bỏ khả năng bạn mình môi lục xuân sợi rót thá mê pa âm lại không ai em vô thang tài chỉ chuyên là cho chi lục đáp mê khống rồi co lên liên tì môi tì tí cứ tới chỉ chơi lên liên tì môi thì chơi tam lên liên tì môi tì tí thì chơi tam lên liên tì tí thì tôi buộc quát cứ chia nhà tự tôi khó trâu và thậm chí một tí họ tham กระดาษปากออนไลน์สบายจอบสนับเนี่ยโชว์เลยเรียนปีมุ้ยคือไม่ขมเช่นบางกระดาษปากบัญชีจุ่มทำบัญชีจอบสนับเนี่ยโชว์เลยเรียนปีมุ้ยคือไม่ขมบางกระดาษปากแต่ใจเย็นจอบสนับเนี่ยนายโชว์เลยเรียนปีมุ้ยจึงไม่ขมเช่นคือไปกับจุ่มนักเรียนเรียนเจ๊คือออมปีคงจะกลับมากดไอ้ฉบับที่ตัวเกี่ยวกับปัญหาในสังคมสังกัดสมัครใจจับใจในสังคมสังกัดในชีวิตอาญาพอในบางคนคือกดไปในชีวิตต้องให้จุ่มโปรดในสังคมสังกัดในวันนั้นครับ ถ้าเราเป็นเช่นกับจอบจะไม่คงหรือก็จะหาทางถนัดก็เป็นเช่นนโยบายสำเร็จคงจังถ้ากดจังการปลายมุมมองคงจะกลับมากดอย่างไรสิ่งตัวนี้คือจะการบัญชาคงจะกลับแต่แรงจะการบัญชาเชื่อได้การบัญชาเชื่ออันนั้นคือคณะปักในการมองคณะปักขณะเชื่อเรื่องจะเจ๊กเนี่ยเป็นคนนโยบายเชื่อแต่คนนโยบายคงจะกลับคือในยี่อังตีการบัญชาคงจะกลับเราได้ไม่คงจะกลับหลังจะเจ๊กเนี่ย ถ้าครูท่านเรียบจำคมสกัดนั้นกลายแปลหมวกจังไว้ให้เรียนโกกาเตรียมเตี๋ยปิดหน้าเชี่ยจังไม่สบายเดียวเกิดการทำแผนการทำการอะไรไว้สิ่งนี้บอกกับช่วยคมสกัดบอกหลุนอันนั้นคือจะเกิดการไปกับจุดของคมสกัดในระดับนั้นตัวใบจะยังนักได้แนะนำเปลี่ยนโกโจบอทานในเหมือนตอนมีโกกาในน้อมปีโกโจบอจุ่มปูกาเรียบจำเกิดผิดผิดซาซูดังดาวหรือหายทาดีเบดเราเวียงเมปะหรือเมคมในลายตี ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr កម្មវិធីនេះសហការឧបត្ថម្ភដោយអសតគីណាល់គីណាល់មួយសម្រាប់ការជឿចុកចាប់មួយគីណាល់ហ្វុងសម្រាប់បំបត្តិការជឿចុកចាប់ដល់កន្ត្រាក់ដូចជាឈ្មោះឈ្មោះពោះវៀននិងឈ្មោះស្បូនវិជាស្ថានអន្តរជាតិអាមេរិកអេអាយអាយបណ្ដុះបណ្ដាលថ្នាក់ភាសាអង់គ្លេសនិងចិនគ្រប់កម្រិតចុចមួយជរៀនវគ្គសិក្សាថ្មីចាប់ពីថ្ងៃទី13ខែមីនាឆ្នាំ2015ពីនេះតទៅ សិនវិញយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LOLC ដើម្បីគំនិតរីចម្រើននិងសកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS អ្នកកសែតពលរដ្ឋសម្ដៅដល់ប្រជាពលរដ្ឋរុកណាក៏ដោយដែលមានលទ្ធភាពផលិតព័ត៌មាននិងចែករំលែកព័ត៌មានដោយខ្លួនឯងតាមរយៈប្រព័ន្ធបច្ចេកវិទ្យានៅកម្ពុជាអ្នកកសែតពលរដ្ឋត្រូវបានគេសង្កេតឃើញថាមានចំនួនកើនឡើងច្រើននៅពេលដែលឧបករណ៍អេឡិចត្រូនិកបម្រើដល់ការផលិតព័ត៌មាននិងប្រព័ន្ធអ៊ីនធឺណិតមានតម្លៃកាន់តែថោកជាការពិតហើយវត្តមាននៃអ្នកកសែតពលរដ្ឋប្រៀបបានទៅនឹងវត្តមានមេក្រូដែលមានអំណាចប
ឬក៏លេខរៀនពីមួយទីពីរត្រូវការយល់ដឹងពីគណៈបកប្រជាជនដែលឈរជាលំដាប់លេខគ្រប់ឬក៏លេខរៀនពីមួយទីពីរត្រូវការយល់ដឹងពីគណៈបកប្រជាជនដែលឈរជាលំដាប់លេខគ្រប់ឬក៏លេខរៀនពីមួយទីពីរត្រូវការយល់ដឹងពីគណៈបកប្រជាជនដែលឈរជាលំដាប់លេខគ្រប់ឬក៏លេខរៀនពីមួយទីពីរត្រូវការយល់ដឹងពីគណៈបកប្រជាជនដែលឈរជាលំដាប់លេខគ្រប់ឬក៏លេខរៀនពីមួយទីពីរត្រូវការយល់ដឹងពីគណៈបកប្រជាជនដែលឈរជាលំដាប់លេខគ្រប់ឬក
ដើម្បីទទួលបានព័ត៌មានឬដើម្បីផ្សព្វផ្សាយព័ត៌មានគេត្រូវពឹងលើអ្នកកាសែតដើម្បីមកសរសេរនិងផ្សព្វផ្សាយតាមទូរទស្សន៍វិទ្យុឬក៏កាសែតប៉ុន្តែឥឡូវអ្នកដែលចែករំលែកព័ត៌មាននិងផលិតព័ត៌មានមិនមែនមានតែស្ថាប័នព័ត៌មានឬអ្នកកាសែតទេពលរដ្ឋធម្មតាក៏មានលទ្ធភាពផលិតព័ត៌មាននិងចែកផ្សាយព័ត៌មានបានដោយខ្លួនឯងដោយគ្រាន់តែមានទូរស័ព្ទឆ្លាតវៃដែលមានភ្ជាប់អ៊ីនធឺណិតតែប៉ុណ្ណោះ ព័ត៌មានដែលមិនមែនមានអាជីពជាអ្នកកាសែតតែផលិតព័ត៌មានដើម្បីផ្សព្វផ្សាយត្រូវបានគេប្រសិទ្ធនាមថាជាអ្នកកាសែតពលរដ្ឋសព្វថ្ងៃនេះអ្នកកាសែតពលរដ្ឋនៅកម្ពុជាមានចំនួនកើនឡើងច្រើនកើនឡើងច្រើនព្រោះតែឧបករណ៍អេឡិចត្រូនិកដែលបម្រើដល់ការផលិតព័ត៌មានក៏ដូចជាប្រព័ន្ធអ៊ីនធឺណិតដែលជាមធ្យោបាយផ្សព្វផ្សាយព័ត៌មានមានតម្លៃកាន់តែថោកអ្នកកាសែតពលរដ្ឋនៅកម្ពុជាស្ទើរតែទាំងអស់ប្រើប្រាស់ប
ដែលមានការផ្សាយបន្តផ្ទាល់តាមទីផង ចំពោះព័ត៌មានដែលអ្នកកាសែតពលរដ្ឋផលិតគេសង្កេតឃើញថាភាគច្រើនជាព័ត៌មានដែលនៅក្បែរខ្លួនជាពិសេសព័ត៌មានដែលនៅក្នុងមូលដ្ឋានរបស់ពួកគាត់
สำเร็จอัมพีปัญหาประชมระบบปฏิบัติตัวได้ทบตะตะบานเมื่อรุมล้องได้วัตชุหนึ่งตัวตัวเจ็ดเดิมสลับแต่กองรุมปองล้างตามระยะกาบซับไซระบบในกษัตริย์ปรดกาบซับไซระบบในกษัตริย์ปรดนี้มันตรำแต่บานประดับเพียบจำรกได้วิสัยสาปดมินในกัมพูชีเตไปแทนแตงจำรุ่นอัลมีนดำนาไซเลือปัญหามวยจำนวนประตูใบจีเปิลครับกาดอสไซปัญหาตึงนุ่งตะกาเปิลเวียกอดอยจิกาปิดในกษัตริย์ปรดจำบัดสำหรับวิสัยสาบดมีนหนึ่งมีนจำนายสำคัญขนมการดาสายปัญหาสังคมปัญต้ในกษัตริย์ปรับผิดจราจรมันบานช่องกัดเดียบันโดบันดาแพลกสาบดมีนอักบานตุลุมตุลีเตบดมีนคลาสเตอร์บานพลัดล้างได้ไปเดบัดปีเศร้าหรืออารามตัวคล้วนจีเจียงกาปัจเจสไซด์ได้เปิดคลาสอาจบังกออเมนกาโยจรลัมในขนมสังคมกันลองมองปดมีนระบาดในกษัตริย์ปรับคลาสมันตรำแต่บังกออเมนกาโยจรลัมเตวิทแทนแตงนอมมองในจุ่มลูกใบไซน์ตามบันไดสังคมติดพองจีทำไมมาลองเตี้ยการโจร่วมระบาดในกษัตริย์ปรับคือจีเรื่องละอ้อจีเรื่องกู้อันเลือกติดชัดหนึ่งมีนสระสำคัญปัญตาในกษัตริย์ปรับคลุนไอเตยยุลเอาจุบ้าปีโกได้ในกาพลัดปดมีนระบาดคลุนถ้าตากาพลัดนำสับสายปดมีนลุถวยล้างดำใบดาสายปัญหาหรือบังการปัญหาโปรเซนบาดำใบดาสายปัญหาปดมีนได้พลัดจังลุกู้แต่ระบาดถวยล้างเอาจุบ้าหนึ่งดาวสันติวิธีขนมในนี้ประตูบัจจุปดมีนได้ในกษัตริย์ปรับผลัดหนึ่งสับสายมันอาจดัสลายปัญหาบ้านเพียมเพียมก็ได้ก็ยังเท่านะวีอาจรุนจานปัญหาแตงลูกเตการเพลย์ใจงามุ้ยมันแม่นนอมเตการเพลย์ต่อเลยสำหรับมาเวงแต่บัดตายหนึ่งเมียนจมในควาขาดคลาในขนมกาผลัดปอดเมียนปันตายในกษัตริย์ปรดจังบัดควาเหมือนบ้านขนมการวมจมในทัวอวิสัยสาปอดเมียนในกัมพูชีมีและคณะสมบูรณ์แบบขนมในนี้สถาบันได้ทัวกาเปียปอนในอวิสัยสาปอดเมียนกูตายบรรทออบรรโดบรรดาลหนึ่งบำเพ็ญบำปอนมันแทนติดดอนในกษัตริย์ปรดดำใบอ้อยปุ่กเกมีนสักดานุปโภคันแต่ครั้งขนมการีกาปอดเมียนประกอบด้วยวิจิเวตามระยะมัชชุบายนี่นี่ชำนาญในกษัตริย์ปรดคลุนไอ้เตยยุลเอาชุบ้าอัมปีตัวในตีระบาคลุนเจตตัวในตีการอุโคสนาทราบตามใบสับสายปอดเมียนหายเมียนตายในกษัตริย์ปรดคลุนไอ้ปนนกแต่อาจเชื่อเรื่องบานทาคลุนจองสายปอดเมียนประเภทนะหนึ่งดำใบไว้แต่สมกุมเพลทาอำนาจในการสับสายปอดเมียนบานตามจัดจังระบาในกษัตริย์ปรดนี้ก็เมียนชอบชิมวยในกาตัวตุลเขาตระดทมเทงจำปูหมกสังกุมเจียดโดยขณีได้บรรทันปิกาสดาวิชุลูกแนนียงอาจโจลเตอร์อันหรือสตาร์กับสายลังเวงกามิทีแตงสรงระบบวิชุบารังเอฟอีในขนุงเกหะตมปัว www.khmer.ofi.fo หรือจีพิซาบารัง www.khmer.rfi.fr เทศนาประกาศพิภพลุกปีมอคังการได้เชียประเทศละทิประชาธิปไตยเมียนเวยขมิ้นจึงเกยขนมพิภพลุกบางรีบจำกาบอชนาทปลอดที่นิทรรศได้กาปิดไงจันตีมาพยมวยมินีลูกฟรังซิสโกกูเตเรสได้ทลอบเชียดัดตัวเปรย์มรุกบางตัวจกเจจีบวยนังสำเลยหาสับปีเปร้อยชนะเลือไปกับจุนปรำปีเนี่ยเซนเตียได้โชว์ชมูลูกกูเตเรสตะบานลางกันกาประเทศบรรทออปีลูกเต้ามากังโรอากาส่งสับบัตรวิพีระบบปรุงเสื่อมโซยนาตีมอคังกัดมันจำบาดเอรีบจอมกาบอชนอตประเทศในทวีปใดจมตีปีในไคเมซาคังมกเตปรูตังแต่ปิจมตีมวยการปิดไงจันมาภัยมวยมินีประจิจุนบานนอมคณิบอชนอตเอาลูกฟรองซิสโกกูเตเรสได้ชี้อันดับตัวเปรงรูปนุบานทวีจีประเทศในทวีปใดทำไมระบอตีมอตาไฮโลกูเตเรสอายุ63ชั่งตัวตัวบานสำเร็จชนะ57ปีเพร้อยชนะเลือกไปกับจุนอันโตนิโอเดโคงเซเกาเชียร์ดัตรมันเตรกระทรวงอบรมได้ตัวตัวบานสำเร็จชนะ37เพร้อยโลกูเตเรสคือชนะไอกรีนิยมเชียร์ดัตตัวเปรมรูปได้เกี่ยวรหัสเนียมทาลูโอโลขนงการบอชนาทนี้เกสงกรเคยทาปะนโยบายสำคัญสำคัญจำนวนปีคือปะรณะเซปะดวดดำใบไอกรีติมอคังกัดไฮกาธาเฟรติลินนังปะกอสังไฮกาธาปะซีเอ็นอาร์ทีบานรวบรวมขณีพดอลกาคอนโทรดอลอัดตัวเปรย์กูเตเรสกูกดสมกอได้นุคือทาลูกซานานากุสมาวได้เชื่อระจนดอลลใบชมวกนงกาต่อสู้ไอกริในตีมอขังกัดก็บ้านความโตรไปกับพี่ประบอลลูกกุเตเรสพองได้
ក្នុងការបោះឆ្នោតផ្ដល់ជោគជ័យតាំងពីជុំទី1ទៅហើយឲ្យលោកGuterres ធ្វើជាប្រធានាធិបតីទី1ថ្មីការបោះឆ្នោតនេះជាការបោះឆ្នោតដំបូងគិតតាំងពីកងកម្លាំងរដ្ឋសាសន្តិភាពរបស់អង្គការសហប្រជាជាតិបានចាក់ចេញពីទីមួខាងកើតនៅឆ្នាំ2012កាលពីឆ្នាំ1999កងកម្លាំងអង្គការសហប្រជាជាតិបានចូលទៅទីមួខាងកើតដើម្បីត្រួតពិនិត្យការបោះឆ្នោតប្រជាមតិស្ដីពីការទៀមទាត់ឯករាជ្យពីឥណ្ឌូនេស៊ី ការបោះឆ្នោតប្រធានាធិបតីខែមីនាឆ្នាំ2017នេះបង្ហាញថាទីមួដែលជាប្រទេសប្រជាធិបតេយ្យវ័យក្មេងខ្ចីជាងគេក្នុងពិភពលោកកំពុងចាប់ផ្ដើមបោះជំហានសន្សំទៅរកការអភិវឌ្ឍហើយការរួបរួមគ្នារវាងបកសំខាន់ទាំងពីរដើម្បីសម្រេចបានការបោះឆ្នោតនិងគាំទ្រដល់បេក្ខជនGuterresដែលជាអតីតប្រធានាធិបតីជាការចូលរួមដ៏សំខាន់ដល់ស្ថិរភាពនយោបាយរបស់ទីមួខាងកើត លោកGuterresដែលទើបជាប់ឆ្នោតពេលនេះធ្លាប់ប្រកាសចង់ឲ្យប្រព័ន្ធសុខាភិបាលផ្នែកអប់រំនិងកសិកម្មមានលក្ខណៈប្រសើរជាងមុនដើម្បីភាពសុខសាន្តរបស់ប្រជាជនដូច្នេះសម្រាប់ពេលតទៅមុខនេះលោកGuterresមានកាតព្វកិច្ចធំធេងណាស់ដើម្បីអាចសម្រេចពាក្យសន្យារបស់លោកបាន សម្រាប់លក្ខខណ្ឌទីមួខាងកើតទទួលបានឯករាជ្យពេញលេញនៅឆ្នាំ2002ក្រោយមានសង្គ្រាមប្រឆាំងទៅនឹងការឈ្លានពានរបស់ឥណ្ឌូនេស៊ីដែលជាសង្គ្រាមសម្លាប់មនុស្សរាប់សែននាក់ទីមួខាងកើតមានប្រជាជនជាង1លាននាក់ក្រោយពេលទទួលបានឯករាជ្យគេសង្កេតឃើញថាហិង្សាក៏នៅតែកើតមានទីមួខាងកើតនៅក្មេងខ្ចីណាស់ហើយក៏ជាប្រទេសក្រីក្រជាងគេនៅអាស៊ីដែរប្រជាជនជាង 61% រស់ក្រោមបន្ទាត់នៃភាពក្រីក្រ ទីមួនៅខ្វះហេដ្ឋារចនាសម្ព័ន្ធខណៈប្រជាជនគ្មានការងារធ្វើមានចរន្តសន្ធឹកសន្ធាប់ប្រឈមនឹងបញ្ហាដែលត្រូវដោះស្រាយទាំងអស់នេះធនធានប្រេងក្នុងស្រុកក៏ជិតហួតអស់ទៅហើយដែរលោក Francisco Guterres ដែលត្រូវឡើងធ្វើជាប្រធានាធិបតីក្នុងពេលខាងមុខនេះមានកាតព្វកិច្ចធំធេងណាស់មានកាតព្វកិច្ចច្រើនណាស់ ព្រោះលោកត្រូវរកឲ្យបាននូវកិច្ចព្រមព្រៀងជាមួយអូស្ត្រាលីតាក់ទងនឹងកម្រៃចំណូលបានពីប្រេងនិងអូស្មាន់នៅសមុទ្រទីមួដើម្បីបន្តដង្ហើមសេដ្ឋកិច្ចទីមួឲ្យបានទៅមុខទៀត វិទ្យុបារាំង RFI ជាកាមេរ៉ាភាសាផ្សាយមួយថ្ងៃ 13 ម៉ោងពីម៉ោង 7 ព្រឹកដល់ម៉ោង 8 យប់ដោយមានកម្មវិធីព័ត៌មាន 3 ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង 7 ដល់ម៉ោង 8 ថ្ងៃរសៀលពីម៉ោង 1 ដល់ម៉ោង 2 ពេលយប់ពីម៉ោង 7 ដល់ម៉ោង 8 សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង RFI 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម ស្ដាប់វិទ្យុបារាំង ដើម្បី ស្គាល់ពិភពលោក កាន់តែ ច្បាស់ និងដើម្បី ទទួល ចំណេះដឹង តើអត្ថបទកសែតដែលបោះពុំផ្សាយនៅថ្ងៃពុធនេះមានរឿងសំខាន់សំខាន់អ្វីខ្លះយើងស្ដាប់សុនមេសារឿងធំជាងគេរបស់កសែតភ្នំពេញប៉ុស្តិ៍នៅថ្ងៃនេះគឺការនាំចេញទឹកដោះម្ដាយពីកម្ពុជាទៅអាមេរិកត្រូវបានផ្អាកជាបណ្ដោះអាសន្ន កាសែតបានរាយការណ៍ថារដ្ឋាភិបាលកម្ពុជានៅក្នុងសប្តាហ៍នេះបានអាចជាបន្តអសន្នក្នុងការនាំចេញទឹកដោះម្ដាយកម្ពុជាទៅកាន់ទីផ្សារសហរដ្ឋអាមេរិកដោយព្រួយបារម្ភការធ្វើធ្វេសប្រហែសរបស់ស្ត្រីជាម្ដាយនៅក្នុងការផ្ដល់អាហាររូបត្ថម្ភឲ្យបានគ្រប់គ្រាន់ទៅដល់កុមារជាកូនហើយខ្លាចពាក់ព័ន្ធទៅនឹងការកេងប្រវ័ញ្ចសេរីរាងមនុស្សផងដែរ បាទទោះបីជាយ៉ាងណាក៏ដោយបើតាមសេចក្តីរាយការណ៍របស់ភ្នំពេញប៉ុស្តិ៍ដដែលលោកមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានថ្លែងថាក្រសួងនឹងសម្រេចថាតើត្រូវបន្តឬក៏យ៉ាងណាហើយក្រសួងក៏នឹងបង្កើតគណៈកម្មការដើម្បីពិនិត្យបញ្ហានេះផងដែរ លោកគុណញឹមអគ្គនាយកនៃអគ្គនាយកដ្ឋានគយនឹងរដ្ឋកោបានប្រាប់កាសែតភ្នំពេញប៉ុស្តិ៍ថាកិច្ចប្រជុំមួយជាមួយនឹងក្រសួងសុខាភិបាលនឹងត្រូវធ្វើឡើងនៅក្នុងខែមីនានេះដើម្បីកំណត់ថាតើរដ្ឋាភិបាលនឹងត្រូវដោះស្រាយបញ្ហាយកទឹកដោះម្ដាយនេះមានលក្ខណៈយ៉ាងណាផងដែរ ដោយឡែករឿងធំជាងគេរបស់កាសែតដេកេមូឌៀដេលីនៅថ្ងៃនេះគឺអភិបាលរាជធានីភ្នំពេញ ចង់ឲ្យដកទូ ATM ហើយបង្កើនសន្តិសុខអមជាមួយរូបភាព ATM តម្រៀបជួរគ្នានៅក្នុងរាជធានីភ្នំពេញកាសែតបានរាយការណ៍ថាបន្ទាប់ពីមានការដាក់សារធាតុកែឆ្នៃផ្ទុះធ្វើឲ្យបែកកញ្ចក់ទូដាក់ប្រាក់ ATM របស់ធនាគារកាណាឌីយ៉ាដែលស្ថិតនៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីមកលោកប៉ាសជាតិដំបងអភិបាលរាជធានីភ្នំពេញបានមានប្រសាសន៍ថាធនាគារទាំងអស់ គួរបង្កើនការការពារសន្តិសុខបើមិនដូច្នោះទេនឹងត្រូវដកទូដាក់ប្រាក់របស់ខ្លួនចេញពីកន្លែងសាធារណៈថ្លែងដោយសង្ខេបនៅក្នុងអំឡុងពេលថ្លែងសន្ទរកថានៅក្នុងកិច្ចប្រជុំប្រចាំសប្តាហ៍របស់សាលារាជធានីភ្នំពេញកាលពីថ្ងៃច័ន្ទ
លោកប៉ាសេជាទេវងបានមានប្រសាសន៍ថាយើងទៀមទាឲ្យមានការត្រួតពិនិត្យនិងការទទួលខុសត្រូវខ្ពស់យើងមិនអាចទុកអញ្ចឹងបាននោះទេ យ៉ាងណាក៏ដោយអនុប្រធានប្រតិបត្តិនៃធនាគារកាណាឌីយ៉ាបានប្រាប់ដល់កម្ពុជាដេលីថា ធនាគារបានចាត់វិធានការដើម្បីពង្រឹងសន្តិសុខដោយសារតែហេតុការណ៍ដែលបានកើតឡើងកាលពីពេលថ្មីៗកន្លងទៅនេះប៉ុន្តែលោកបានបដិសេធមិនផ្ដល់ព័ត៌មានជាក់លាក់ណាមួយនោះទេសម្រាប់កាសែតខ្មែរថែមវិញរឿងធំជាងគេរបស់ខ្លួនគឺរដ្ឋាភិបាលនឹងពិចារណាសម្រាប់អនាគតរបស់អគារ42ជាន់ អមជាមួយរូបភាពអគារស្បឹងរបស់42ជាន់នៅស្តុបពេចិនកាសែតខ្មែរថែមបានរាយការណ៍ថា អ្នកជំនាញខាងផ្នែកអចលនទ្រព្យនិងឧស្សាហកម្មបានជំរុញឲ្យរដ្ឋាភិបាលពន្យាការបញ្ចប់គម្រោងខុនដូ42ជាន់របស់ប្រទេសកូរ៉េខាងត្បូងដែលបានលើកឡើងថាអគារនេះហាក់ដូចជាមិនមានការវិវត្តទៅមុខបែរជាស្ថិតនៅចំកណ្ដាលបេះដូងនៃរដ្ឋាភិបាលកម្ពុជាកំពុងតែធ្វើការដោះស្រាយជាមួយក្រុមហ៊ុនមួយនេះ បាទទោះបីជាមានការពន្យាពេលជាច្រើនដងក៏ដោយក៏ប៉ុន្តែការសាងសង់អគារនេះបានឈានទៅដល់35ជាន់រួចទៅហើយចំនួនរវាងក្រុមហ៊ុនកូរ៉េទាំងពីរបានឈានទៅដល់ការដោះស្រាយជាមួយនឹងអាជ្ញាកណ្ដាលក្នុងឆ្នាំ2002លោកកឹមហៀងប្រធានសមាគមអ្នកវាយតម្លៃអចលនវត្ថុកម្ពុជាបានឲ្យដឹងថាការសាងសង់អគារមួយនេះត្រូវពន្យាពេលជាច្រើនឆ្នាំមកហើយដែលជាកត្តាធ្វើឲ្យអ្នកវិនិយោគបរទេសជាច្រើនដែលកំពុងតែមានបំណងវិនិយោគនៅទីនេះហាក់ដូចជា
កាសែតបានដាក់ចំណងជើងពីជួរពណ៌ទឹកសមុទ្រនៅចំកណ្ដាលទំពំមុខថារបាយការណ៍បានអះអាងថាកម្ពុជាមានអត្រាកំណើនឆាប់បំផុតឬការអភិវឌ្ឍមនុស្សកាសែតបានរាយការណ៍ថារបាយការណ៍អភិវឌ្ឍធនធានមនុស្សឆ្នាំ2016ដែលបានដាក់សម្ពោធឲ្យប្រើប្រាស់ជាផ្លូវការនៅទូទាំងសកលលោក ថ្ងៃទី21ខែមីនានៅប្រទេសស៊ុយអែតនឹងបានចេញផ្សាយរបាយការណ៍ប្រចាំឆ្នាំដោយតាមវិធីអភិវឌ្ឍសហប្រជាជាតិបានបង្ហាញនៅទូទាំងតំបន់អាស៊ីបូព៌ានិងអាស៊ីប៉ាស៊ីហ្វិកកម្ពុជាមានកំណើនខ្ពស់នៃសន្ទុះអភិវឌ្ឍធនធានមនុស្សឆ្នាំ2015យើងបានបញ្ចប់ទស្សនសារព័ត៌មាននៅថ្ងៃនេះជាមួយនឹងកាសែតកម្ពុជាថ្មីកាសែតបានចាប់អារម្មណ៍ទៅលើការអភិរក្សសត្វថ្មាតកាសែតបានដាក់ចំណងជើងថា អង្គការជីវិតសត្វស្លាប់អន្តរជាតិផ្ដោតការយកចិត្តទុកដាក់អភិរក្សសត្វថ្មាតនៅស្រុកសៀមប៉ាងកាសែតបានរាយការណ៍ថាអាជ្ញាធរស្រុកសហការជាមួយនឹងអង្គការជីវិតសត្វស្លាប់អន្តរជាតិបានរៀបចំយុទ្ធសាស្ត្រការពារអភិរក្សសត្វថ្មាតចំនួន3ប្រភេទនិងសត្វស្លាប់ផ្សេងៗទៀតនៅក្នុងស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងដោយចំណាយថវិកាប្រមាណ700ដុល្លារក្នុងមួយខែដើម្បីទិញគោឬក៏ក្របីចំនួន2ក្បាលឲ្យសត្វទាំងនោះស៊ីជាអាហារ បន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI នៅក្នុងគេហទំព័រ www.khmer.rfi.fo ឬជាភាសាបារាំង www.khmer.rfi.fr លោកហងពុធាបានក្លាយជាសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបនៅពាក់កណ្ដាលឆ្នាំ2015គឺបន្ទាប់ពីគណៈបកជាប់ឆ្នោតក្នុងរដ្ឋសភាទាំងពីរបានសម្រេចបង្កើតកោជបថ្មីនិងបានជ្រើសរើសលោកជាតំណាងឯករាជ្យលោកហងពុធាបានឲ្យដឹងថាការងាររបស់លោកមានពីរគឺជាសមាជិកកោជបផងនិងជាអ្នកនាំពាក្យសម្រាប់អ្នកសារព័ត៌មានផងដែរជាមួយការងារទាំងនេះដែលធ្វើឲ្យលោកលើកឡើងថាជាការងារចត់បាយចត់ទឹកព្រោះមិនថាពីណា នោះទេលោកត្រូវតែលើកទូរស័ព្ទអ្នកសារព័ត៌មានដែលស្រែកឃ្លានដំណឹងផ្សាយដល់សាធារណជនពីកន្លែងការងាររហូតដល់បន្ទប់សម្រាប់ពាក់កណ្ដាលអាត្រៀតក៏នៅតែមានទូរស័ព្ទរោដែលលោកត្រូវតែលើកផងដែរតែយ៉ាងណាក៏ដោយលោកអះអាងថាលោកមិនរៀបថយចំពោះការងារដ៏ស្មុគស្មាញទាំងនេះឡើយសូមស្ដាប់បទយោការបស់សុនវេសាលោកមិទ្ធូបាទបាទបាទហើយដំអាចសូមសុភាបានហើយដំ លោកហងពុធាគឺជាសមាជិកឯករាជ្យនៃក្រុមក្បាលម៉ាស៊ីនកោជបដែលបានចេញពីអង្គការក្រៅរដ្ឋាភិបាលមួយដែលមានឈ្មោះថា Netflix គឺជាអង្គការដែលបានតាមដានលើកដំណើរការរបស់កោជបទាំងមូល
ដែលជាប្រទេសលទ្ធិប្រជាធិបតេយ្យមានវ័យក្មេងជាងគេក្នុងប្រទេសកម្ពុជាប៉ុន្តែនៅពេលដែលបានមកក្លាយជាសមាជិករបស់ម៉ាស៊ីនកោចបោលោកហំពុទ្ធិបានអាងថាការងាររបស់លោកមិនមែនមានតែ8ម៉ោងនោះទេខ្ញុំទទួលនៅការងារ២ជាសំខាន់ ការងារទីមួយក្នុងនាមសមាជិកគណៈកម្មការជាតិរៀបចំការបោះឆ្នោតខ្ញុំត្រូវអានគ្រប់ឯកសារដែលក្រុមនឹងដាក់ប្រជុំហើយនឹងត្រៀមយោបល់គំនិតមួយចំនួនកែលម្អឬក៏ផ្ដល់មតិទៅលើអ្វីដែលជាសេចក្តីព្រៀងដែល ថ្នាក់អគ្គលេខាធិការដ្ឋានបានលើកឡើងហើយយោបល់មួយចំនួនទៀតយើងមិនមានពេលវេលាច្រើនសម្រាប់ការត្រៀមនោះទេអញ្ចឹងពេលវេលាធ្វើការ8ម៉ោងក្នុងមួយថ្ងៃពិតជាតិចណាស់សម្រាប់ទុនទីជាសមាជិករបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតអញ្ចឹងយើងទាមទារយកការងារនេះទៅប៉និតមើលនៅផ្ទះថែមទៀតបងសុំទូឲ្យដំទៅមិនតែដល់ហើយទៅយប់រៀងច្រើនបន្តិចហើយដំប៉ន្តែខ្លះយប់ម៉ោង 11ក៏មានគេទូរស័ព្ទចូលដែរ ពីព្រោះថានៅផ្ទះនោះមានវៃហ្វាយអញ្ចឹងទៅគេឃើញថាវៃហ្វាយបើកគឺស្មើនឹងយើងអត់ទាន់សម្រាប់អញ្ចឹងគេទេទៅសួរប្រសិនអ្នកព័ត៌មានតែម្ដងតែងតែសួរនាំនៅរឿងផ្សេងៗទាមទារឲ្យមានការបញ្ជាក់បង្ហាញអញ្ចឹងពិតជាគ្មានថ្ងៃសៅរ៍ឬក៏ថ្ងៃអាទិត្យឬក៏ម៉ោងសម្រាប់អីជាក់លាក់ទេសម្រាប់ក្នុងនាមជាសមាជិកកោជបក្រៅពីធ្វើការងារធម្មតាដោយសមាជិកកោជបដទៃទៀតលោកហងពុធាមានការងារពិសេសមួយគឺ
ពេលខ្លះនៅអង្គសហគមន៍ក៏ស្ដាប់មិនច្បាស់ចឹងក៏ទៀនទីសួរខ្ញុំបញ្ជាក់បន្ថែមទៅទៀតចឹងខ្ញុំអាចនៅបន្ថែមពេលវេលាទៀតដែលខ្ញុំគិតថាការងារនេះពេលខ្លះគឺចាប់បាយចាប់ទឹកបាទមានការហត់នឿយបាទក៏ជាបោះតែងតែចាប់តាំងពីថ្នាក់សមាជិកគណៈកម្មការជាតិរហូតទៅដល់មន្ត្រី បាទគឺថាទៅដល់បាទទៅដល់គ្រប់គ្នាសម្រាប់ខ្ញុំផ្ទាល់ក៏ទៅដល់បាទទៅដល់កន្លែងខ្ញុំមកធ្លាប់ទៅក្នុងខេត្តព្រៃវែងស្វាយរៀងកំពង់ចាមតំបងឃុំហើយខេត្តកំពង់ឆ្នាំងអញ្ចឹងសម្រាប់ជាសមាជិកកោជបខ្ញុំមកពេញទួនាទីធម្មតាដោយឡែកក្នុងនាមអ្នកនាំពាក្យខ្ញុំត្រូវតែស្ពាយការងារនាំពាក្យទៅតាមគេសួរតាណាឆ្លើយតាណឹងហើយ ទោះបីជាក្នុងបន្ទុកគេងមកយើងក៏ត្រូវតែស្ពាយការងារជាតាមនេះព្រោះតែគេខលមកហើយមានដឹងថាយើងគេងអីគេគឺថាយើងត្រូវតែឆ្លើយបាទការងារហត់នឿយហើយថែមទាំងម៉ោងសម្រាប់មិនសូវមានទៀតលោកហងពុធាដែលធ្លាប់ជាប្រធានអង្គការជំនាញការបោះឆ្នោតបានលើកឡើងថាការងារនៅកោជបគឺធ្ងន់ជាងប្រធានអង្គការរហូតដល់6-7ដងឯណោះជាការពិតតែតំណងការងាររបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតត្រូវផ្ដោតទៅទូទាំងប្រទេសហើយផ្ដោតគ្រប់រឿងហើយគ្រប់ការ
ប្រមាណជា5%នៃការងារកោជបលទាំងមូលទេបាទអញ្ចឹងតំបងការងារពិតជាខុសគ្នាបាទហើយពេលខ្លះបើសិនជាអ្នកផ្ដល់ព័ត៌មានមានភាពយឺតយ៉ាវយើងត្រូវតែតាមរកព័ត៌មានហ្នឹងទៀតម្ចាស់ថ្ងៃថ្ងៃគឺរកពេលសម្រាប់គ្នាទេបាទសរុបទៅប្រមាណជា20ដងក្នុងមួយថ្ងៃបាទ ແຕງປໍລະມຽນຊິດຫນຶ່ງອັນຕະຣາຈິດນະຈະລອງມາຕູສັບຄືຍັງຕ້ອງເລືອກໂທລະສັບຊັ້ນໃຫ້ບານຈອບ1ຍັງຕ້ອງຖືການງານຕໍ່ຕິດຈຸມລຽບຜູ້ອາຍກະດໍາຮ້ອງປະທຽຈ້າບາດສົມຈຸມລຽບສູ່ບາດຈ້ານິຄິມສົມອໍຄຸນອາຍກະດໍາໃນປະຈຸບັນນີ້ຄືຈະກົ້ນນະສົກກົມພົງທົມໃນក្នុងກົມຄູສາ 1 ដែលទើបតែមានអាយុ4ឆ្នាំនិង8ឆ្នាំតែប៉ុណ្ណោះកាលពីនៅវ័យកុមារភាពលោកហងពុធាមានក្តីស្រមៃចង់ក្លាយទៅជាគ្រូពេទ្យប៉ុន្តែលោកមិនបានរៀនដោយអ្វីដែលខ្លួនប្រាថ្នានោះឡើយហើយក្រោយមកលោកហងពុធាបានជាបានបញ្ចប់ថ្នាក់បណ្ឌិតវិទ្យាសាស្ត្រនយោបាយពីប្រទេសរុស្ស៊ីទៅវិញក្រោយមកលោកបានប្រឡូកចូលក្នុងសង្គមស៊ីវិលនិងបានក្លាយទៅជាប្រធានអង្គការនិស្សិតដែលខ្លំមើលការបោះឆ្នោតនៅកម្ពុជា
គូបញ្ជាក់ផងដែរថាក្រោយចំនួននយោបាយរវាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងកាលពីអាណត្តិ5ឆ្នាំ2013ស្ដីអំពីការបន្ទុកចិត្តទៅលើកោចបគណៈបកទាំងពីរក៏បានប្រកាសបង្កើតកោចបថ្មីពេលនោះហើយដែលលោកហងពុធាត្រូវបានជ្រើសរើសជាសមាជិកទី9និងជាអ្នកនាំពាក្យនៅក្នុងជីវិតជាងពីឆ្នាំលោកហងពុធាមានទាំងរឿងសប្បាយផងនិងរឿងមិនសប្បាយផង ខ្ញុំសូមមិននិយាយចំទេប៉ុន្តែលំបាកត្រង់ដែលថាអត់មានចេតនាល្អសំណួរចង់ឲ្យសួរទម្លាក់ទៅរកអ្វីដែលគាត់ចង់ឲ្យឆ្លើយបានន័យថាអ្នកព័ត៌មានទៅជាគៀងឲ្យអ្នកឆ្លើយនេះឆ្លើយតាមអ្វីដែលចិត្តខ្លួនចង់អាហ្នឹងហើយដែលជាការលំបាកពីព្រោះការឆ្លើយពីអ្នក face to face នៅជារឿងមួយទៀតដែលយើងត្រូវតែមានការប្រយ័ត្នប្រយែងក្នុងការឆ្លើយហើយខ្ញុំក្នុងនាមជាសមាជិកកោះជបខ្ញុំត្រូវតែឆ្លើយក្នុងនាមជាស្ថាប័នអព្យាក្រឹតអញ្ចឹងអ្នកព័ត៌មានខ្លះក៏លោកទាញឲ្យខ្ញុំឆ្លើយទៅជាមានភាពលំអៀងទៅរកខណាមួយនេះហើយដែលជាការលំបាកមួយប៉ុន្តែសម្រាប់ខ្ញុំមានបទពិសោធន៍ហើយទៅលើបញ្ហានេះបាទសមាជិកជាងគេនៅពេលដែលការចុះឈ្មោះបោះឆ្នោតនឹងបានទទួល 61% សម្រាប់ 6.3%ប៉ុន្តែបើទោះបីជាមានការស្មុគស្មាញជាមួយអ្នកសារព័ត៌មាននិងភាពស្មុគស្មាញចំពោះការងារក៏ដោយលោកហងពុធាមានចំណុចពិសេសមួយគឺការសមាធិដែលបានជួយសម្រួលអារម្មណ៍របស់លោកនៅក្នុងការគ្រប់គ្រងការងារនិងធ្វើការងារបានយ៉ាងល្អជាមួយអ្នកសារព័ត៌មានអ្វីដែលខ្ញុំមើលឃើញចំណាត់ការបោះកោជបបច្ចុប្បន្នគឺគ្រប់គ្រងស្ថានការណ៍បានអញ្ចឹងក្នុងនាមជាសមាជិក ដំណកម្មការជិះរៀបចំកោបឆ្នោតខ្ញុំក៏ត្រូវតែចេះបែងចែកខ្លួនយកពេលសម្រាប់បន្តិចបន្តួចធ្វើសមាធិដើម្បីសំចៃនៅពេលវេលាសម្រាប់របស់ខ្លួនហើយពាក់ព័ន្ធនឹងការងារខាងមុខទៀតជាការពិតគឺកាន់តែរវល់ទៅមិនអាចមានពេលណាដកឃ្លាបានទេអញ្ចឹងការត្រៀមរៀបចំខ្លួនឲ្យបានល្អយល់ ពេលយល់កលក្ខណៈនោះគឺជាបញ្ញាសំខាន់ដែលខ្ញុំយល់ថាសមាជិកគណៈកម្មការជិះរៀបចំការបោះឆ្នោតនេះត្រូវតែយល់ឲ្យបានច្បាស់ដើម្បីគ្រប់គ្រងស្ថានការណ៍បានចឹងទេមិនអាចគ្រប់គ្រងស្ថានការណ៍បំពេញតួនាទីនឹងបានទេបាទយ៉ាងណាក៏ដោយលោកហងពុធាដែលជាសមាជិកកោជបនឹងជាអ្នកនាំពាក្យមានអំណាចសម្រាប់ស្ថាប័នឯករាជ្យមួយនេះបានអះអាងថា ខ្លួនមិនប្រាថ្នាចង់ត្រឡប់ទៅធ្វើជាអង្គការសង្គមស៊ីវិលវិញនោះទេអ្វីដែលលោកចង់គឺជាសាស្ត្រាចារ្យបន្ទាប់ពីចង់បានជាសមាជិកកោជបគឺខ្ញុំបានត្រៀមខ្លួនទៅលើបញ្ញាពីចំណុចបាទទី1ប៉ះសិនបាបច្ចាកានៃការបោះឆ្នោតទាមទារឲ្យខ្ញុំបន្តទុនទីក្នុងនាមជាមន្ត្រីរៀបចំការបោះឆ្នោតខ្ញុំអាចនឹងបន្តទី2បើសិនជា សង្គមមិនត្រូវការខ្ញុំទេខ្ញុំត្រូវតែរៀបចំបញ្ញាជីវភាពដោយខ្លួនឯងគឺទៅបង្រៀននៅតាមសាកលវិទ្យាល័យដើម្បីបានប្រាក់កម្រៃបាទការធ្វើសាស្ត្រាចារ្យនេះខ្ញុំគិតថាខ្ញុំនឹងចែករំលែកបទពិសោធន៍ឲ្យបានច្រើនដល់សិស្សនិស្សិតទាំងឡាយពីព្រោះមកទល់ពេលនេះខ្ញុំក៏ឆ្លងកាត់នៅបទពិសោធន៍ជាច្រើនបាទតាំងពីសម័យប៉ុលពតរហូតដល់សម័យបច្ចុប្បន្ន ការធ្វើដំណើរទៅក្រៅប្រទេសការរៀនសូត្រនៅក្រៅប្រទេសអញ្ចឹងខ្ញុំគិតថាតម្លៃនេះបទពិសោធន៍នេះពិតជាជួយអាចជួយបានដល់និស្សិតនិងអ្នកស្រាវជ្រាវមួយចំនួនដើម្បីមានលទ្ធភាពពង្រីកនៅចំណេះដឹងរបស់ខ្លួនហើយចំណេះដឹងនេះក៏នឹងផ្ដល់ជាប្រយោជន៍សម្រាប់សង្គមកម្ពុជា វិទ្យុបារាំង RFI ជាខេមរៈភាសាផ្សាយមួយថ្ងៃ 13 ម៉ោង ពី ម៉ោង 7 ព្រឹក ដល់ ម៉ោង 8 យប់ ដោយមានកម្មវិធីព័ត៌មាន 3 ម៉ោង ក្នុងមួយថ្ងៃ គឺ ពេល ព្រឹក ពី ម៉ោង 7 ដល់ ម៉ោង 8 ថ្ងៃរសៀល ពី ម៉ោង 1 ដល់ ម៉ោង 2 ពេល យប់ ពី ម៉ោង 7 ដល់ ម៉ោង 8 សូមកុំភ្លេច បើកស្ដាប់ វិទ្យុបារាំង RFI 92 MHz នៅ ភ្នំពេញ និង សៀមរាប 94.5 MHz នៅ បាត់ដំបង ក្រុង ព្រះសីហនុ និង កំពង់ចាម ស្ដាប់ វិទ្យុបារាំង ដើម្បី ស្គាល់ ពិភព លោក កាន់តែ ច្បាស់ និង ដើម្បី ទទួល ចំណេះ ដឹង លោក
លោកអ្នកស្ដាប់ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់វិទ្យុយើងនៅព្រឹកនេះបានឈានដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកចាប់ពីម៉ោង៨តទៅលោកអ្នកនឹងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងហើយនៅម៉ោង៨និង30នាទីគឺជាកម្មវិធីព័ត៌មានខ្លីជាភាសាខ្មែរដែលនឹងជម្រាបជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍ទាំងនៅកម្ពុជានិងនៅជុំវិញពិភពលោករយៈ
បាទស្រីសុភ័ក្រនិងសហការីវិទ្យុបារាំងទាំងអស់សូមអរគុណសូមជម្រាបលា